ហើយជាបន្តបន្តទៅក៏នៅបានអរតនីទៅនៅក្នុងរឿងរ៉ាវប្រវត្តិរបស់ប្រធារីដែលជាស្ត្រីបានបួសនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធគណាហើយគុណចាស់ក៏បានស្ដាប់ពុទ្ធបសាទយើងក៏បានស្ដាប់រាល់សិលមកផងដែរទៅនៅក្នុងប្រវត្តិរបស់ប្រធារីហើយយើងក៏មានសេចក្តីចេះថ្លាទៅក្នុងការប្រតិបត្តិហើយដោយអាស្រ័យនៅបញ្ញាធិការដែលជាភិនិហាបារមីដែលបានសន្សំមកក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធមុនមុននោះក៏តតែងឲ្យកុសលធម៌ហ្នឹងក៏ចម្រើនឡើងព្រោះអាស្រ័យកុសលធម៌ក្នុងកាលមុននោះជាឧបនិស្សបច្ច័យទៅបានកុសលធម៌ក្នុងពេលបច្ចុប្បន្នហ្នឹងក៏កើតចម្រើនឡើងមកហើយក៏បងអោនចិត្តប្រព្រឹត្តទៅនឿយណាយនៅក្នុងវត្តដាក់មិនប្រកៀកប្រកាន់មិនហួងហែងមិនត្រូវការព្រោះវាហាក់ដូចជារបស់ខ្ចីគេអញ្ចឹងនឹងមានសោកតិចទុកច្រើនជារបស់ដែលមានកិរិយាគឺការប្រែប្រួលទៅអស់ទៅសូន្យទៅតាមលំដាប់នឹងបានពិចារណាទៅនៅក្នុងព្រះពុទ្ធដីកានៅព្រះអង្គទ្រង់ត្រាស់សម្ដែងមុននឹងព្រឹត្តិពីនឹងហន្តតានិភិកវេអមន្តយាមិវោវិយធម្មាសង្ខារអបមាទេអ្នកសម្បាទេថាដូច្នេះថាណហើយចោះមេភិក្ខុទាំងឡាយតថាគតក៏នឹងប្រាប់អ្នកទាំងឡាយថាសង្ខារធទាំងឡាយនេះគឺមានកិរិយាអស់ទៅសូន្យទៅព្រោះដូច្នោះគឺចូលប្ររពស្ដេចជាជាមបាំងនៅក្នុងអបមាទេធរពោលគឺថាជាអ្នកមិនប្រមាទអស់យប់មួយថ្ងៃប្រឹងប្រែងប្រព្រឹត្តបប្រតិបត្តិក្នុងការធ្វើឲ្យចេះច្បាស់នៅព្រះនិព្វានព្រោះការបានសម្រេចនៅព្រះនិព្វានណាការបានសម្រេចនៅព្រះនិព្វាននោះឯងទៅប្រព្រឹត្តទៅដើម្បីអស់ទៅនៅសេចក្តីទុក្ខនិងសេចក្តីសោកក៏ណាហើយបន្តបន្តមកក៏នឹងបានចំដែងទៅនៅក្នុងប្រវត្តិរឿងរ៉ាវរបស់ព្រះសុភាធរៈក៏ណាហើយប្រធារីអង្គនេះគឺបានសន្សំនៅបញ្ញាធិការដ៏ល្អក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធអង្គមុនៗហ្នឹងរហូតចូលមកក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គទ្រង់ព្រះនាមថាព្រះសមណគោតមនេះក៏បានមកកើតនៅក្នុងក្រុងរាជគ្រឹះនៅក្នុងត្រកូលព្រាហ្មណមហាសាលជាអ្នកមានទ្រព្យច្រើនហើយដល់អាស្រ័យបុណ្យចាស់បានធ្វើមកខែដល់ប្រការណាណាក៏មានរូបល្អស្អាតអញ្ចឹងគឺប្រពរូបស្អាតជាហេតុអញ្ចឹងទៅក៏បានដាក់ឈ្មោះឲ្យថាសុភាហ្នឹងហើយគឺស្ត្រីមានរូបរាងកាយសមរម្យស្អាតហើយស្អាតហ្នឹងគឺក្នុងកាលនោះគឺសម្បល់ដូចជាសម្បល់នៃពណ៌មាសអញ្ចឹងស្អាតមានពណ៌ដូចពណ៌មាសអញ្ចឹងចឹងទៅក៏បានក្រុមញាតមានមេដាបេដាជាដើមហ្នឹងក៏បានដាក់ឈ្មោះឲ្យនាងថាណាសុភាហ្នឹងអញ្ចឹងហើយក្នុងកាលនោះគឺព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់មានប្រកបដោយស្ដេចយាងទៅកាន់ក្រុងរាជគ្រឹះ
នឹងក្នុងពេលដែលព្រះអង្គទ្រង់ស្ដេចយាងទៅបិណ្ឌបាតខ្លះឬក៏ពេលដែលព្រះអង្គទ្រង់គង់នៅឯវត្តវេលវ័នដើម្បីបានត្រាស់សម្ដែងនូវព្រះធម៌ប្រោសដល់ពុទ្ធបរិស័ទរួមទាំងព្រះភិក្ខុសង្ឃផងនោះនឹងខ្លួនដែលធ្លាប់បានបំពេញបុណ្យមកហើយបុណ្យហ្នឹងក៏បានតាក់តែងឲ្យកើតទៅនៅក្នុងត្រកូលព្រាហ្មណៈមហាសាលហើយជាត្រកូលមានសទ្ធានៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងតែងតែមានប្រកដីបានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធដោយខ្លួននឹងធ្លាប់សន្សំនៅអាជាស្រ័យមានសេចក្តីជ្រះថ្លានៅក្នុងព្រះសម្មាសម្ពុទ្ធក្នុងការមុននោះអស់កាលដ៏យូរហើយក៏ពេលបានជួបបានគាល់នៅព្រះសម្មាសម្ពុទ្ធព្រាហ្មណ៍នោះក៏កើតមានសេចក្តីជ្រះថ្លានៅក្នុងព្រះរូបកាយរបស់ព្រះសម្មាសម្ពុទ្ធនិងរូបបមាណៈកាន់យករូបរបស់ព្រះសម្មាសម្ពុទ្ធមកជាប្រមាណហើយក៏មានសេចក្តីជ្រះថ្លាខ្លះទៅក៏គោសបមាណៈកាន់យកនៅសម្លេងរបស់ព្រះសម្មាសម្ពុទ្ធជាប្រមាណហើយក៏មានសេចក្តីជ្រះថ្លាខ្លះទៀតទៅក៏នឹងលោកបមាណៈនិងហើយនឹងធម្មបមាណៈការយកនៅធัวការយកនៅការប្រពុតសាមងរបស់ព្រះសម្មាសម្ពុទ្ធជាប្រមាណហើយក៏មានសេចក្តីចេះថ្លានឹងក្នុងការនោះក៏បានដល់នៅព្រះពុទ្ធបានដល់នៅព្រះធัวបានដល់នៅព្រះសង្ឃជាទីពឹងជាទីរលឹកពលគឺត្រង់ថាមានព្រះពុទ្ធព្រះធัวព្រះសង្ឃនៅឯងជាសារណគមដ៏ប្រសើរដោយពុទ្ធបរិស័ទយើងតែងតែពោលថាពុទ្ធាំងសរណង្គឆាមិធម្មាំងសរណង្គឆាមិសង្ឃាំងសរណង្គឆាមិអញ្ចឹងហើយក៏មានប្រកដីកើតមានសទ្ធានៅក្នុងព្រះសាសនារហូតបានថ្វាយអង្គាសនៅចង្ហាន់បិណ្ឌបាតដល់ព្រះសម្មាសម្ពុទ្ធរួមទាំងព្រះភិក្ខុសង្ឃដោយអាស្រ័យកុសលធម៌នឹងចេះតែចម្រើនទៅសទ្ធានឹងក៏មុតមមក្នុងព្រះសាសនាទៅហើយមានប្រកដីស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជារឿយៗទៅកើតមានសេចក្តីនឿយណាយនៅក្នុងភេទជាគ្រហស្ថហើយក៏សង្វេគទៅនៅក្នុងវដ្តសង្សារដែលមានកិរិយាគឺការកើតចាស់ឈឺស្លាប់ជួបប្រតទៅនៅក្នុងដំណើរនៃការបានជួបប្រសពនៅសត្វអសង្ខានោះនោះអញ្ចឹងទៅក៏ស្រាប់តែពិចារណាឃើញទោសរបស់កាមទាំងឡាយនឹងមិនបង្អន់ទៅដើម្បីសេចក្តីប្រាថ្នាមិនបង្អន់ទៅដើម្បីត្រូវការមិនបង្អន់ទៅដើម្បីថាសោកសោមនុស្សអីដល់ប្រការណាណានោះទេចឹងទៅបានសម្រាប់ចិត្តថានៅបុះនៅក្នុងប្រសាសនារបស់ព្រះសម្មាសម្ពុទ្ធក្នុងការនោះគឺនឹងសោភិបាសកានេះក៏បានចូលទៅជួបមាតាបិតារបស់ខ្លួនបានថ្វាយបង្គំនៅមាតាបិតារបស់ខ្លួនហើយក៏សូមការអនុញ្ញាតដើម្បីបានបុះនៅក្នុងប្រសាសនារបស់ព្រះសម្មាសម្ពុទ្ធក្នុងការនោះគឺមាតាបិតាហ្នឹងក៏ហាក់តែជាអ្នកមានសទ្ធានៅក្នុងប្រសាសនារបស់ព្រះសម្មាសម្ពុទ្ធផងហើយក៏បានដឹងថាកូនហ្នឹងក៏មិនបង្អន់ទៅដើម្បីស្ដីត្រីអរនៅក្នុងកាមទាំងឡាយផងក៏អនុញ្ញាតដើម្បីឲ្យកូនស្រីជាទីស្រឡាញ់ដែលមានសម្បុរដូចជាសម្បុរនិមិត្តនោះបានចាញ់បួសនៅក្នុងប្រសាសនារបស់ព្រះសម្មាសម្ពុទ្ធក្នុងការនោះគឺត្រីអរណាស់ក្នុងការដែលបានថាឬមាតាបិតានឹងអនុញ្ញាតឲ្យបានបួសនៅក្នុងប្រសាសនារបស់ព្រះអង្គនឹងហើយទៅបាន
មាតាបិតាហ្នឹងក៏នាំកូនស្រីជាទីស្រឡាញ់ហ្នឹងទៅកាន់សំណាក់របស់ព្រះនាងមហាបជាបតិកោតមីធិរិហើយក៏បានឲ្យបួសនឹងទៅនៅក្នុងសំណាក់របស់ព្រះធិរិហើយក៏ប្រឹងប្រែងសង្រួមកាយវិចារចិត្តប្របុះហើយក៏ត្រូវប្រព្រឹត្តនៅព្រះធម៌ព្រះវិន័យទូថាគ្រូធម៌8ក៏ដោយទូថាសិក្ខាបទរបស់នឹងភិក្ខុនៃក៏ដោយក៏ប្រឹងប្រែងសង្រួមនឹងមិនឲ្យដាច់មិនឲ្យធ្លុះមិនឲ្យប្រព្រឹត្តប្រព្រៀលអីទៅទេនឹងសង្រួមហើយបើកាយកម្មនឹងក៏សង្រួមបានល្អវិច័យកម្មនឹងក៏សង្រួមបានល្អចិត្តនឹងក៏មិនសៅមកនឹងព្រមជាមួយនឹងការអប់រំទូមានចិត្តទៅអាស្រ័យនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធផងនោះចិត្តនឹងក៏ទន់ភ្លន់ទៅហើយក៏អប់រំចម្រើននៅប្រកម្មឋានក្នុងការដល់ពិចារណាឃើញថាសង្ខារធម៌ទាំងឡាយនឹងមិនទៀងជាទុកជាអនត្តាមិនគួរដល់ការប្រកាន់មមដោយប្រការណាណាគឺផ្ដើមចម្រើននៅវិបស្សនាប្រមាណជា2ទៅ3ថ្ងៃបន្ទាប់អំពីបានបុះហើយហ្នឹងក៏បានសម្រេចទៅជាព្រះអនាគាមិបុគ្គលនឹងអញ្ចឹងហើយពុទ្ធបរិស័ទយើងកណ្ដាកូនចាស់មើលបុះហើយបាន2 3ថ្ងៃតែប៉ុណ្ណោះជាអ្នកដែលមិនប្រមាណអស់យប់ថ្ងៃអប់រំចម្រើននៅវិបស្សនាបកម្មឋានបានសម្រេចជាព្រះអនាគាមិបុគ្គលអស្ចារ្យណានឹងអញ្ចឹងហើយយើងទៅរកអីឲ្យក្រៃលែងជាងការបាននៅលោកកតរសម្បត្តិអញ្ចឹងមែនទេហ្នឹងហើយគឺជាសម្បត្តិដ៏ប្រសើរជាអរិយទ្រព្យដ៏ប្រសើរដែលព្រះរាជទាំងឡាយហ្នឹងគឺថាបានពោលដសារហើយទាំងព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គទ្រង់បានត្រាស់សម្ដែងដសារហើយទោះថាបានសម្បត្តិស្ដេចចក្រធំធេងគ្រប់គ្រងទ្វីបទាំងមូលហ្នឹងទៀតក៏ដោយក៏មិនស្មើការបានសម្រេចនៅអរិយគុណនេះទេណាអរិយមេអរិយផលនេះគឺប្រសើរលើសអស់សម្បត្តិជាងស្ដេចចក្រនឹងទៅទៀតក្រៃលែងមែនតែនកណ្ណាកូនចាស់ពុទ្ធបរិស័ទយើងស្ដាប់សិក្សាអញ្ចឹងទៅក៏រីករាយនឹងអញ្ចឹងក្នុងការប្រឹងប្រែងប្រព្រឹត្តស្ដេចព្យាយាមមិនខ្ជិលមិនច្រអូសទៅទេនឹងអញ្ចឹងស្គាល់កាលវេលាប្រមាណហើយអញ្ចឹងទៅក៏ប្រឹងប្រែងអប់រំដោយសមថកម្មដ្ឋានខ្លះពីបាសនាបកម្មឋានខ្លះក្នុងការទូមានចិត្តឲ្យស្ទតបោតស្មោះត្រង់มันជាចិត្តរពឹសมันជាចិត្តកោងมันជាចិត្តដែលមានមីយាច្រើនហ្នឹងហើយចិត្តហ្នឹងមានមីយាច្រើនណាណាហើយលះលោះផងរពឹសផងអញ្ចឹងមែនទេហ្នឹងអញ្ចឹងអញ្ចឹងគឺរបស់ដែលมันគួរគិតក៏នាំឲ្យគិតដែរណាពេលខ្លះហ្នឹងហើយអញ្ចឹងទេក៏ត្រូវប្រឹងប្រែងអប់រំទូមានសិក្សាក្នុងការអត់សង្កត់និងវាដោយផ្ដៅគឺព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធអប់រំទូមានចិត្តកុំឲ្យរពើសកុំឲ្យលេះលោះទៅនៅក្នុងរੂសំឡេងក្នុងរោផតតពៈនោះនឹងចងដោយសតិចងដោយប្រកម្មដ្ឋាននឹងអញ្ចឹងទាំងទៅគឺថាមានសតិមានស្មារតីសពការសតិសតោគុនចាគុនណាអញ្ចឹងគឺពេលដែលបានបុះហើយក៏ប្រកាសនាមថាព្រះសុភាធរិយក៏ណាហើយក៏ប្រឹងប្រែងអប់រំចម្រើននៅវិបស្សនាពិចារណាឃើញថាសង្ខារទាំងឡាយមិនទៀងជាទុកជាអនត្តាបុះហើយបានប្រមាណជា2ទៅ3ថ្ងៃក៏បានសម្រេចរហូតដល់ព្រះអនាគាមី
ហើយក្នុងការនោះគឺពេលដែលព្រះធរៈបានទទួលនៅចង្ហាន់បណ្ឌបានធ្វើផតកិច្ចស្រាច់បាច់ហើយអញ្ចឹងទៅក៏តែងតែមានប្រកបដីទៅគង់សម្រាប់ពេលថ្ងៃនៅឯកណាជីវកម្មប្រវត្តិហ្នឹងគុនចាហើយព្រះសុភិធរៈហ្នឹងគឺមានប្រកបដីគង់សម្រាប់នៅទីនោះកណាហើយក្នុងការនោះស្រាប់តែមានបរោះជាអ្នកលេងមកគុនចាណាកណានៅបឋមអវ័យពេញកំឡោះអីដែរពេញកំឡាំងគុនចាណាឃើញពធរៈស្អាតស្រឡាញ់គុនចាគុនចាក៏បានជ្រាបហើយថានឹងតាំងតាពីកើតមកគឺមានសម្បត្តិដូចជាសម្បត្តិនៃមាសព្រោះតែមានរូបរាងស្អាតល្អអញ្ចឹងទៅបានមានដាក់បេដាដាក់ឈ្មោះថាសុភាសុភាហ្នឹងណាមានរូបស្អាតហើយបរោះជាអ្នកលេងហ្នឹងឃើញពធរៈគង់សម្រាប់ពេលថ្ងៃនៅឯណាជីវកម្មពវ័នហ្នឹងក៏កើតចិត្តស្រឡាញ់គាត់ចាណាមានកាមរីកៈកើតឡើងនៅក្នុងពធរៈហ្នឹងទៅគាត់ណាហើយក៏ទៅឈររៀរាំងខាងមុខពធរៈហ្នឹងគាត់ចាគាត់ណាហើយក៏ពោលពាក្យនឹងដែលចេញមកដោយចិត្តប្រកបទៅដោយកាមរីកៈហ្នឹងប្រឡំលួងលោមដោយកាមគុណផ្សេងផ្សេងអញ្ចឹងទៅនឹងអញ្ចឹងតែកូនចាស់ជ្រាបហើយសម្រាប់ពធរៈដែលជាព្រះអនាគាមីនេះគឺมันមានកាមរីកៈអីតទៅទៀតទេម៉េចនេះកូនចាស់ណាកណាប្របានឃើញទោសរបស់កាមគុណដោយច្រើនទៅហើយហើយក៏បានសំដែងប្រកាសទោសរបស់កាមទាំងឡាយហើយក៏មានអធិស្ឋានបង្អន់ទៅនៅក្នុងនេកមៈគឺការចេញបុះប្រព្រឹត្តទៅដើម្បីលះបង់នៅនឹងកាមទាំងឡាយដែលមានសពតិចទុកច្រើននេះដល់ប្រការផ្សេងផ្សេងអញ្ចឹងទៅហើយអ្នកលេងទាំងឡាយហ្នឹងស្ដាប់ហើយអត់យល់គុណចាស់អត់យល់សេចក្តីល្ងងហ្នឹងវាក្របសង្កត់គុណចាស់ណាកណាវាមិនកាមតែកាមរីកៈកើតឡើងអីគុណចាស់មោហៈហ្នឹងវាក្របសង្កត់ហ្នឹងហើយតែស្រឡាញ់ល្ងងហ្នឹងឯងគុណចាស់ណាដូចយើងបានជ្រាបហើយថាស្រឡាញ់ឆោតក្រោតល្ងងនឹងអញ្ចឹងហើយទៅចេះកឹតគូពិចារណាអីមកខណៈហ្នឹងវងវែងងឹតឆឹងដូចថ្ងៃ15%ងឹតឆឹងអញ្ចឹងងប់ងល់នឹងអានេះវាខ្លាំងជាងស្រវឹងស្រាទៀតហ្នឹងហើយអញ្ចឹងស្រវឹងស្រាកងថារោគកន្លែងដេកតែនេះអត់ទេស្រវឹងដំណាច់នៃកាមរីកៈស្រវឹងដំណាច់នៃអវិជ្ជាគ្រប់សង្កត់នេះគឺថារមែងឲ្យប្រព្រឹត្តខុសនៅក្នុងអំពើហ្នឹងនៃជាអំពើទុច្ចរិតហ្នឹងតាមផ្លូវកាយវិចាចិត្តហើយវាជាហេតុនៃសេចក្តីទុកក្នុងអបាយភូមិអកាលយុទៀតហ្នឹងអញ្ចឹងចឹងទៅបានពធរៈហ្នឹងប្រាប់អំពីទោសរបស់កាមទាំងឡាយហើយពធរៈហ្នឹងមានអធិស្ឋានប្រព្រឹត្តទៅក្នុងនៃកមៈដល់នៃកបរិយាស្ដាប់មិនយល់ស្ដាប់មិនយល់ហ្នឹងអញ្ចឹងហើយនៅតែឈររារាំងក្នុងទីចំពោះមុខរបស់ពធរៈហ្នឹងកណាហើយក្នុងការនោះគឺពេលដែលពួកអ្នកលេងទាំងឡាយហ្នឹងបានកុយគុណនៅរូបរបស់ពធរៈអញ្ចឹងទៅឃើញថាស្អាតទាំងអស់គាត់ចឹងណាសរសើរតាំងពីណាសម្បល់ស្បែកហ្នឹងសរសើរតាំងពីទម្រុកមុខហ្នឹងសរសើររត់ដល់ភ្នែកទៀតកណាអីស្អាតណាស់នាងម្ចាស់
ភ្នែកនឹងស្រទន់ដោយកណរីជាងអ្នកឯងស្រឡាញ់ភ្នែកខ្ញុំហ្នឹងហើយហើយអ្នកឯងនឹងស្រឡាញ់ភ្នែករបស់យើងហ៎តែស្រឡាញ់នឹងឯងភ្នែកល្អយ៉ាងនេះស្រាប់តែយកដៃខ្វេះក្របភ្នែកឲ្យទៅកូនចាស់ហ្នឹងហើយស្រឡាញ់ភ្នែកខ្វេះក្របភ្នែកឲ្យហ្នឹងអញ្ចឹងហើយបរោះអ្នកលេងហ្នឹងឃើញយើង slot slot ទៅស្រាប់តែមានស្មារតីត្រឡប់កើតមកវិញថាអូអាត្មាអញទៅប្រទូចំពោះបុគ្គលដែលមិនគោរពប្រទូទេតើហ្នឹងអញ្ចឹងហើយទៅធ្វើនៅអំពើខុសឆ្គងក្នុងរឿងដែលមិនគួរធ្វើអញ្ចឹងទៅកើតចិត្តភ័យតក់ស្លុតក្នុងចិត្តអញ្ចឹងទៅកាមរីកៈហ្នឹងក៏សាបសូន្យអស់ទៅហេតុអីកូនចាស់ព្រោះគ្រាន់តែបដូរអារម្មណ៍ភ្លាមកាមរីកៈហ្នឹងក៏សាបសូន្យទៅហ្នឹងអញ្ចឹងកុំគិតទៅមានអីណាតែគិតតាមែនទេកូនចាស់ហ្នឹងហើយគិតរឿយរឿយអាហ្នឹងវាអញ្ចឹងឯងកាមរីកៈហ្នឹងក៏ផុសផុលឡើងមកអញ្ចឹងទៅมันគិតមិនអីគិតទៅវាពិបាកក្នុងខ្លួននឹងអញ្ចឹងកណាហ្នឹងក៏បានជាប្រកម្មឋានសម្រាប់កូនចាស់អីទៅទេកូនចាស់ហើយកណាយើងមើលបរោះជាអ្នកលេងហ្នឹងឃើញរូបរបស់ប្រធារីអញ្ចឹងទៅក៏ស្រឡាញ់ចូលចិត្តគាត់ថាពេលដែលខ្វេះក្របភ្នែកចេញមកឈាមនឹងដាពេញផ្ទៃមុខរបស់ប្រធារីប៉ុណ្ណឹងកូនចាស់ណាឃើញឈាមឃើញអីអញ្ចឹងទៅក្តីស្រឡាញ់នេះវាលែងមានណាកូនចាស់ណាហ្នឹងហើយអូសបាយរលងចេះសអញ្ចោះអញ្ចឹងបើសិនថាយកអាស្បែកសហ្នឹងទៅក្នុងហើយយកអាស្បែកក្នុងមកដាក់ខាងក្រៅវិញកូនចាស់បដូរហ្នឹងហើយស្រឡាញ់ទៀតដែរមើលទៅឬក៏ថាអូស្បែកហ្នឹងស្អាតណាស់អញ្ចឹងហ្នឹងហើយពលះអាស្បែកមកផ្ទាំងហ្នឹងឲ្យលោកម្ចាស់ហើយលោកម្ចាស់យកយកអត់កណាមិនយកទេមើលទៅចាក់ក្រាញ់ពោះតាស្បែកហ្នឹងស្អាតហ្នឹងអញ្ចឹងអូភ្នែកហ្នឹងស្អាតណាខ្វេះក្របភ្នែកប្រកែកលោកម្ចាស់ហ្នឹងហើយយកដែរមើលទៅតែមិនយកទេហ្នឹងអញ្ចឹងអញ្ចឹងក្រែងតាមពោលថាភ្នែកនឹងស្អាតអញ្ចឹងយកទៅមិនយកទេហ្នឹងអញ្ចឹងពេលឃើញឈាមពេលឃើញក្របភ្នែកចាញ់មកអញ្ចឹងកូនចាស់ដាក់លើបាតដៃហុចឲ្យអញ្ចឹងទៅហកយកហ្នឹងហើយកើតការផិតភ័យខ្លាចតក់ស្លុតអញ្ចឹងទៅហ្នឹងអញ្ចឹងហើយក្នុងការនោះគឺពាក្យដែលព្រះសុភាធរីបានពោលឆ្លើយខ្លងគ្នាជាមួយនឹងបរោះចនៈលេងហ្នឹងដោយន័យថាព្រះធរីហ្នឹងពោលទៅថាសវណ្ណការបុត្រជាអ្នកលេងរៀបរៀងពិខុនៃឈ្មោះសុភាកំពុងដើរទៅកាន់ជីវកម្មប្រវ័នគឺប្រិយស្វាយរបស់ពេទ្យបុកកមារផតហ្នឹងនៅឯក្រុងជាគ្រឹះកូនចៅបានជ្រាបហើយជាទីរីករាយភិក្ខុណីឈ្មោះសុភាក៏បានពោលនឹងសវណ្ណការបុត្រនោះថាកំហុសដោយម្ដេចដែលអាត្មាប្រទូសនឹងអ្នកបានជាអ្នកឈោរារាំងអាត្មាណៃអវុសោបុរោះមិនគួរប៉ះពាល់នៅស្ត្រីជាបព្វជិតទេន័យត្រង់ទេកូនចាណាកណាអញ្ចឹងអ្នកកុំធ្វើបាបបព្វជិតដែលជាភិក្ខុណីដោយអាត្មាអីព្រោះនាំតែមានទោសធ្ងន់ទេពីខោនៃទូសកកម្មតោធនណាកូនចាស់ដោយនរតាមាននប់អីធូនីស្រោមកូនចាស់កណាកណាសិក្ខាបទទាំងឡាយក្នុងសាសនារបស់ព្រះសាស្តាជាសិក្ខាបទគួរគោរពព្រះសកតបានសម្ដែងឲ្យដល់អាត្មាហេតុដោយម្ដេចក៏អ្នកមកឈោរារាំងអាត្មាដែលជាស្រីមានចំណែកនៃធម៌របស់រិសុទ្ធមិនមានទីទួលគឺកិលេសអ្នកជាបុគ្គលមានចិត្តល្អប្រកបដោយធូលីគឺរីកៈហេតុដោយម្ដេចក៏អ្នកមកឈររារាំងអាត្មាដែលជាស្រីមានចិត្តថ្លាស្អាត
ប្រាជាធូលីគឺរីកៈมันមានទីទួលគឺកិលេសមានចិត្តស្រឡះហើយចាកខន្ធបញ្ចកៈទាំងអស់ហើយបានក្នុងកាលនោះគឺបរោះចណៈលេងទាំងឡាយហ្នឹងក៏ពោលទៅវិញថានាងជាស្ត្រីនៅក្រមុំផងមិនអាក្រក់ផងបពជានឹងធ្វើប្រយោជន៍អ្វីដល់នាងចូលនាងបោះចោលការសាយៈចៃវោចេញទៅហើយចូលមកយើងនឹងបានត្រីត្រអាលក្នុងព្រៃដែលមានផ្ការីល្អនឹងផ្កាឈើទាំងឡាយហាក់ដូចជាតាំងឡើងដោយលំអងផ្កាបក់ផ្សាយនៅក្លិនក្រអូបសពទឹះនេះជាវេសន្តរដូវជាដំបងជារដូវនាំមកនៅសពណានាងចូលមកយើងនឹងត្រីត្រអាលក្នុងព្រៃដែលមានផ្ការីល្អដើមឈើទាំងឡាយមានចង់ស្គូស្គាយដោយផ្កាលុះត្រូវខ្យល់បក់មកក៏ហាក់ដូចជាពន្លឺសំឡេងឡើងប្រសិនបើនាងនឹងចូលទៅក្នុងព្រៃម្នាក់ឯងនាងនឹងត្រេកត្រអាលដូចម្តេចកើតនាងជាស្ត្រីឥតមានមិត្តសំឡាញ់ចង់ទៅកាន់ព្រៃធំដែលប្រះចាមនុស្សគួរឲ្យស្ងប់ស្ងែងជាព្រៃដែលហ្វូងមរឹកសាហាវនៅអាស្រ័យជាព្រៃដែលដំរីចុះព្រេងនិងមេដំរីណាបុកបែននាងប្រៀបដូចរូតកតាដែលសូនដោយមីឆិនឬដូចជាស្ត្រីទេពអសរត្រាច់ទៅក្នុងឧសៀនឈ្មោះចតរនមនានាងជាស្រីល្អឥតឧបមានាងល្អដោយសម្ពុតសម្រាប់ស្លៀកដណ្ដប់មានសាច់ដ៏ល្អិតសង្ឃុំដែលកាត់ក្នុងដានកាសីបាននាងនៅក្នុងចន្លោះព្រៃខ្ញុំនឹងលុះក្នុងអំណាចនៃនាងមនានាងជាស្រីមានភ្នែកស្រទន់ដោយកណរីជីវិតរបស់ខ្ញុំជាទីស្រឡាញ់ក្រៃលែងជាងនាងមិនមានទេបើនាងនឹងធ្វើតាមពាក្យខ្ញុំនាងចូលមកចូលនៅគ្រប់គ្រងផ្ទះជាសុខចោះនាងនឹងនៅក្នុងប្រាសាទមិនមានខ្យល់ណាពួកនាងនារីចូលធ្វើនៅការខ្វល់ខ្វាយបម្រើដល់នាងចូលនាងត្រោត្រង់នៅសម្ពតមានសាច់ម៉ត់ដែលនាំមកអំពីដានកាសីចូលនាងតែងខ្លួនដោយផ្កាកំរងនិងគ្រឿងលៀបចោះខ្ញុំនឹងផ្គត់ផ្គង់គ្រឿងអភរណៈផ្សេងៗច្រើនយ៉ាងដែលរចនាហើយដោយមាសកៅមណីនិងកៅមុខដាដល់នាងចូលនាងឡើងកាន់ដំណេកថ្មីល្អដែលស្អាតគ្មានធូលីព្រោះជំរះលៀងដោយប្របីដែលក្រាលដោយកំរាលរោមជៀមញាត់ដោយសំឡីមានតម្លៃថ្លៃច្រើនប្រដាប់ដោយក្លឹមច័ន្ទមានក្លិនក្រអូបនាងជាស្ត្រីប្រព្រឹត្តប្រមាចានាងនឹងដល់នៅការចាស់ក្រំគ្រាត្រង់អវយវៈទាំងឡាយរបស់ខ្លួនដោយជាផ្កាអបលលូតផុតទឹកដែលអមនុស្សពងហែរសានិងជីវធមាននោណាប្រើប្រាស់កើតតើបានប្រធារីពោលតបទៅវិញថាហេតុដូចម្តេចក៏អ្នកមានគំនិតខុសសម្លឹងមើលអាត្មាព្រោះឃើញនៅអារម្មណ៍ដែលសន្មតថាមានក្លឹមក្នុងរាងកាយនេះដែលពេញដោយស័កសពក្រនតាជាការចម្រើនដល់ប្រៃស្មាក់សានជារាងកាយបែកធ្លីជាធម្មតាហ្នឹងពាក្យហ្នឹងខាងដើមពោលរៀបរាប់មកដោយកាមរីកៈហ្នឹងយ៉ាងនេះមួយយ៉ាងនោះមួយចឹងទៅល្អអញ្ចេះល្អអញ្ចោះហើយពធារីហ្នឹងក៏ពោលតបទៅវិញថាមិនបានអ្នកសម្លឹងមើលមកអាត្មាថាស្អាតអញ្ចឹងហើយបើរាងកាយនឹងពេញដោយសាកសពហ្នឹងហើយគង់ថាស្លាប់ទៅគេយកទៅចោលនៅព្រៃស្មាក់សានទេ
ជារូបរាងកាយដែលមានកិរិយាគឺថាដល់នៅស្ដេចស្លាប់ជាទីបំផុតមានក្លឹមអីរូបហ្នឹងតើអ្នកហ្នឹងហាក់ដូចបានជាសម្លឹងមកអញ្ចឹងអាហ្នឹងប្រធេរីពោលអញ្ចឹងទៅវិញណាហ្នឹងហើយអ្នកមានបញ្ញានឹងអ្នកអត់បញ្ញាមិនដូចគ្នាមែនទេហ្នឹងហើយបានបរោះអ្នកលេងហ្នឹងពោលទៅវិញថាភ្នែកទាំងឡាយរបស់នាងដូចជាភ្នែកកូនមរឹកញីឬដូចជាភ្នែកនៃកណ្ណរីក្នុងចន្លោះនៃភ្នំតម្រែងក្នុងកាមរបស់ខ្ញុំរមែងចម្រើនក្រៃលែងព្រោះឃើញនៅភ្នែករបស់នាងកាមគុណរបស់ខ្ញុំរមែងចម្រើនឡើងក្រៃលែងព្រោះឃើញភ្នែករបស់នាងដែលប្រៀបដោយត្របកនៃផ្កាអបុលណាត្រង់មុខប្រជាមន្តិលប្រកាសស្មើដោយមាសណែនាងមានរូបស្រស់ស្រោងមានភ្នែកថ្លាស្អាតបើຕົកជាយើងទៅកាន់ទីឆ្ងាយក៏នៅតែរលឹកឃើញមនានាងមានភ្នែកថ្លាដូចភ្នែកកណ្ណរីអត់មានអ្វីមួយជាទីស្រឡាញ់នៃខ្ញុំជាងភ្នែករបស់នាងទេប្រធារីក៏ពោលទៅវិញថាអ្នកប្រាថ្នានៅធីតាជាអរោះរបស់ព្រះពុទ្ធនេះឈ្មោះថាប្រាថ្នាដើម្បីដើរទៅផ្លូវខុសទេតើឈ្មោះថាស្វែងរកព្រះច័ន្ទមកធ្វើជាលបែងពហុវិស័យហ្នឹងហើយឈ្មោះថាប្រាថ្នាដើម្បីលោតឡើងកាន់ភ្នំសនេរុឥឡូវនេះប្រសិនបើរីកៈមានដល់អាត្មាក្នុងអារម្មណ៍ណាអារម្មណ៍នោះមិនមានក្នុងលោកព្រមទាំងទេវលោកអាត្មាមិនដឹងនៅដំណើរនោះថាមានភិវៈអវ័យស្មារដោយរីកៈទេបានជារីកៈនោះអាត្មាដកចោលទាំងឫសដោយអរិយមិហើយរីកៈនោះអាត្មាបានកម្ចាត់ចាញ់ហើយដោយជាភិជនៈដាក់នៅឆ្នាំពឹសដែលបុគ្គលបោះចោលក្នុងទីរងើភ្លើងហើយអាត្មាមិនឃើញដំណើរនោះថាមានភិវៈអវ័យស្មារដោយរីកៈទេបានជារីកៈនោះអាត្មាដកចោលទាំងឫសដោយអរិយមិហើយខន្ធបញ្ចកៈបានស្ត្រីណាមិនបានពិចារណាឃើញឬថាស្ត្រីណាដែលមិនបានចូលទៅអង្គុយចិត្តព្រះសាស្តាអ្នកចូលប្រឡោមលួងលោមនៅស្ត្រីប្រកបដូច្នោះចុះអ្នកនោះនឹងចង្អៀតចង្អល់ព្រោះអាស្រ័យភិក្ខុណីនេះជាអ្នកដឹងអរិយសច្ចៈព្រោះថាស្មារតីរបស់អាត្មាបានតម្កល់ខ្ជាប់ហើយក្នុងបុគ្គលដែលជេរនិងអ្នកដែលថ្វាយបង្គំក្នុងសោកនិងទុក្ខចិត្តរបស់អាត្មាមិនជាប់ក្នុងអារម្មណ៍ទាំងអស់នោះឡើយព្រោះដឹងច្បាស់ថាសង្កតាអារម្មណ៍ជារបស់មិនស្អាតនឹងអាត្មាជាសាវិការបស់ព្រះសកតជាអ្នកដើរទៅដោយយានគឺអដ្ឋង្គិកមៈមានសគឺកិលេសដកចោលហើយឥតមានអាសវៈជាអ្នកត្រេកអរក្នុងផ្ទះស្ងាត់ព្រោះថាអាត្មាបានឃើញរូបយន្តឈើជាក្រងថ្មីដែលតាក់តែងដោយវិចិត្រចងរឹតដល់ខ្សែសរសៃទាំងឡាយនិងឈើកន្លះទាំងឡាយដូចជាកេរាំងដោយអាការៈផ្សេងផ្សេងកាលបើខ្សែសរសៃនិងឈើកន្លះនោះដាច់សន្តោបាច់ខ្ចាត់ខ្ចាយហើយបុគ្គលមិនក៏បីបានរូបយន្តនោះទេបុគ្គលក៏បីតម្កល់ចិត្តក្នុងរូបនោះដោយមិនដីកើតរាងកាយទាំងឡាយរបស់ខ្ញុំដូចគ្នានឹងរូបយន្តដែរបើវាចាក់រូបធម៌មានចាក់ខុជាដើមនោះហើយរមែងប្រព្រឹត្តទៅមិនបានរាងកាយបើវាចាក់រូបធម៌ហើយប្រព្រឹត្តទៅមិនបានទេបុគ្គលក៏បីតម្កល់ចិត្តក្នុងរាងកាយនោះដោយមិនដីកើតបុគ្គលឃើញរូបស្ត្រីដែលគេគូនឹងជញ្ជាំងលៀបលោនដោយថ្នាំដ៏ស្រស់យ៉ាងណាមិញអ្នកមានការឃើញវិបរិទ្ធក្នុងរោគនោះក៏យ៉ាងនោះដែរបញ្ញាជារបស់មនុស្សឥតប្រយោជន៍
ណាទេឬណែបរោះអន្តពាលអ្នកស្ទុះចូលមកចិត្តនឹងអត្តភាពដ៏ទៅទេដែលប្រៀបដូចជាថ្ងៃបណ្ដើកូនតាំងនៅក្នុងខាងមុខឬដូចជាយល់សពឃើញដើមឈើមាសពំនោះដូចជារូបយន្តក្រំគ្រាក្នុងកណ្ដាលនៃជនពពុះស្បែកណាកណ្ដាលភ្នែកឬព្រាកទឹកភ្នែកឬក៏ពោកបាយភ្នែកតែងកើតក្នុងមណ្ឌលនៃភ្នែកនោះដូចជាពពុះទឹកលាក់ដែលបុគ្គលប្រោះលើកំរាលជាមស្ងួតព្រោះថាសន្តានរបស់ភ្នែកមានពណ៌ផ្សេងផ្សេងដែលសង្ខារតតែងហើយហើយក្នុងការនោះគឺនាងសុភាភិក្ខុនីមានចិត្តឥតជាប់ចំពាក់បានឆ្កៀលភ្នែកជាទីស្រឡាញ់មិនជាប់ចំពាក់ហើយឲ្យបរោះនោះក្នុងពេលនោះដោយពាក្យថាហោអាត្មាឲ្យភ្នែកដល់អ្នកចូលអ្នកយកភ្នែកនោះទៅចោះរីកិរបស់បរោះនោះក៏ប្រាជ្ញាក្នុងគណៈនោះផងបរោះនោះបានញ៉ាំងភិក្ខុនីឲ្យអត់ទោសក្នុងទីនោះផងដោយពាក្យថាមនាងនាងជាព្រះមេចារីនីសួស្តីចូលមានដល់នាងការប្រព្រឹត្តអនាចារបែបនេះនឹងមិនមានដល់ខ្ញុំទេបើខ្ញុំបៀតបៀនជនដែលគ្មានរីកិយ៉ាងនេះក៏ហាក់ដូចជាខ្ញុំអោបភ្លើងកំពុងឆេះសន្ធោសន្ធើឬចាប់នៅអាសេរពឹសដែលមានពឹសដ៏កាចបើដូច្នោះសូមសេរីសួស្តីកើតមាននៅនាងសូមនាងអត់ទោសដល់ខ្ញុំនឹងអញ្ចឹងគឺប្រពន្ធនឹងទៅក៏បរោះអ្នកលេងទាំងឡាយហ្នឹងក៏បានលះចោលភិក្ខុនីអំពីជីវកម្មប្រវត្តិនឹងទៅក៏ទៅកាន់ទីរបស់ខ្លួនប្រធារីហ្នឹងក៏អាស្រ័យភ្នែកមកខាងទៀតហើយក៏បាននិមន្តមកចូលគាល់ព្រះសម្មាសម្ពុទ្ធក៏ណានៅឯវត្តពេលវ័នហ្នឹងហើយក្នុងការនោះគឺពេលដែលប្រធារីបាននិមន្តមកចូលគាល់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏នឹងយើងជ្រាបហើយថាភ្នែកដែលខ្វះហើយហ្នឹងវានៅឈាមដាមកហើយទុក្ខវេទនាតាមផ្លូវកាយក៏កើតអញ្ចឹងទៅប៉ុន្តែទុក្ខតាមផ្លូវចិត្តអត់មានទេណាណាមិនគ្រប់សង្កត់ប្រធារីអីទេព្រោះជាព្រះនាគាមីទៅហើយទោសៈមូលចិត្តគឺបានដាច់ជាសមុឆេទៅហើយអញ្ចឹងគឺត្រូវមានទុក្ខលំបាកអីតាមផ្លូវចិត្តព្រោះទុក្ខតាមផ្លូវកាយជាហេតុហ្នឹងគឺអត់មានទេប៉ុន្តែគឺអាស្រ័យទុកតាមផ្លូវកាយហ្នឹងគឺមានជាធម្មតាអញ្ចឹងព្រោះមានរូបគឺមានរោគមានរូបគឺមានទុកចឹងហើយអញ្ចឹងពេលដែលបាននិមន្តមកក៏ចូលគាល់ព្រះសម្មាសម្ពុទ្ធហើយក៏ក្នុងកាលនោះក៏បានឃើញនៅព្រះសម្មាសម្ពុទ្ធហើយអញ្ចឹងទៅក៏កើតមានបៃតិសមនុស្សណារឿងរ៉ាវកើតមកអញ្ចឹងទៅនៅឃើញព្រះអង្គពុទ្ធបរិស័ទយើងអញ្ចឹងរៀនធម៌ច្រើនអញ្ចឹងទៅនឹកព្រះអង្គណាហ្នឹងហើយយើងចេះថ្លាសិក្សាព្រះវិន័យព្រះសូព្រះអភិធម្មអញ្ចឹងទៅយើងនឹកបានដៃពុទ្ធភូមិចេញភាសាហើយអញ្ចឹងទៅក៏កណ្ណាកូនចាស់ពុទ្ធបរិស័ទយើងនឹងក៏ធ្វើដំណើរធម្មយាត្រាទៅកលព្រះអង្គនៅឯបានដៃពុទ្ធភូមិប្រទេសឥណ្ឌាអីអញ្ចឹងទៅកូនចាស់នោះកណ្ណាហ្នឹងវាហាក់ដូចអញ្ចឹងកូនចាស់នោះកណ្ណាយ៉ាងណាមិញគឺថាទឹកប្រតិរបស់ប្រធារីដែលឃើញថាលោកនេះវាគូឲ្យជន់ច្អន់លឿយណាយទៅទៅវានឹងកើតរឿងគូឲ្យឈឺចាប់អញ្ចឹងទៅសង្វេគាត់ថាឃើញតែលោកនេះមិនគួរដល់ការត្រេកអរអញ្ចឹងទៅនឹកឃើញព្រះសម្មាសម្ពុទ្ធគាត់តែបានជួបព្រះអង្គនឹងកើតបៃតិសោមនស្សខ្លាំងក្នុងចិត្តអញ្ចឹងទៅហើយគាត់ចាស់ក៏បានជ្រាបហើយថា
រូបកាយរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាល្អណាស់សម្រាប់ពពួកមនុស្សទេវតាព្រមទាំងឡាយហ្នឹងគឺថាបានឃើញហើយជួបហើយហ្នឹងគឺមានសេចក្តីជ្រះថ្លាហើយក្នុងកាលនោះគឺក៏បានកាន់យកនៅពុទ្ធគុណហ្នឹងមកជាអារម្មណ៍ពេលដែលបានឃើញនៅព្រះសម្មាសម្ពុទ្ធហ្នឹងស្រាប់តែមួយរំពេចហ្នឹងកូនចាស់ភ្នែកហ្នឹងដោះមកប្រកដីវិញដូចដើមអញ្ចឹងទៅអស្ចារ្យមែនទែនហ្នឹងភ្នែកហ្នឹងដោះមកចិត្តស្មើធម្មតាស្អាតហ្នឹងដូចដើមអញ្ចឹងកូនចាស់ណាកាលណាអញ្ចឹងទៅបានឃើញភាពអស្ចារ្យអញ្ចឹងទៅក៏ឆ្ងើចសរសើរនៅពុទ្ធានុភាពរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងទៅបានក្នុងកាលនោះក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យនៃព្រះអរហន្តដែលយល់ឃើញថាឱកាសនេះវេលានេះក៏សុភាធារីនេះគឺមានឥន្ទ្រីចាស់ខ្លាហើយទៅបានក្នុងកាលនោះក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ប្រពត្តិទៅដើម្បីទីដែលមើលប្រកាន់មមសង្ខារធម៌ទាំងឡាយមានទៀងចតុកជាអនត្តាហើយព្រះធារីនោះក៏បានស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយក៏បានសម្រេចជាព្រះអរហន្តទៅក្នុងពេលដែលបានស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយនឹងហើយក៏ឈ្មោះថាជាបុគ្គលដែលមិនប្រកបនៅភពជាកំណើតតទៅទៀតទេហើយក៏មិនសម្ដែងអត្តភាពថ្មីនៅក្នុងភពភូមិណានេះមួយតទៅទៀតទេជាតិនេះក៏ជាចុងក្រោយរបស់ព្រះធារីហើយសេចក្តីទុក្ខនិងសេចក្តីសោកនឹងការខ្សឹកខ្សួលលំបាកក្រំគ្រាដល់ប្រការណាណាក៏ឈ្មោះថាបានអស់ទៅហើយអញ្ចឹងទៅគឺបានសម្រេចជាព្រះអរហន្តមួយលើកដោយបដិសម្បទា4ជាក៏បានរៀបរៀងចេះថ្លាទៅនៅក្នុងរឿងរ៉ាវរបស់ព្រះសុភាធារីកណ្ដាលសូមអនុមោទនា